ងសាឯងបាត់ទៅណាមិនដែលឃើញបនដើរគ្នាដូចមុនពេលឮពាក្យគេសួរហើយស្ទះទ្រូងស្ទើរតែគួតឈាមទាំងភ្នែកចាប់ច្រាងលួលដើមកតើឲ្យឆ្លើយយ៉ាងណាឲ្យជីវ៉ាអូនចេញទៅបាត់បើចង់ដឹងចាំខ្ញុំប្រាប់ឲ្យស្រេចនៅថ្ងៃនេះសង្សារខ្ញុំគេរៀបការហើយហើយគេទៅចោលខ្ញុំយូរហើយគុំគេអ្នកក្រោយគេល្អជាងខ្ញុំរឹងផ្លែត្រូវហើយហើយគេបានក្តីសុខហើយចាំបាច់ឲ្យខាត់ពេលនឹងខ្ញុំខ្ញុំជាមនុស្សគ្មានបានកាYou